ខណៈពេលនេះម៉ោង11:40នាទីម៉ោងនៅផ្ទះខ្ញុំខ្វះ20នាទីទៀតឆ្មាខ្ញុំដល់ម៉ោងងើបហើយក៏ដល់ម៉ោងខ្ញុំដេកដែរអញ្ចឹងខ្ញុំមកដាស់វាមុនដើម្បីឲ្យវាដេកអត់ឆ្អែតទៅវាដេកវិញកុំឲ្យវារំខានខ្ញុំនិយាយវាថាមានឆ្មាមួយដូចមានកូនង៉ែតឡើងឆុងដោះគោចឹងខ្ញុំនិយាយមែនរាល់ថ្ងៃហ្នឹងវាទំនើងណាខ្ញុំនិយាយមែន គឺថាខ្ញុំតាណាមកណាអីបងប្អូនខ្ញុំផ្ញើឲ្យមើលវាគេមកដេកបន្ទប់ខ្ញុំគេអត់មកដាច់ខាតព្រោះឆ្មាខ្ញុំម៉ោង2 10ម៉ោង1យប់នោះវាឡើងទាត់បាល់វាឡើងហាត់ប្រានវាធ្វើអីវានិយាយទៅបើអ្នកដែលមិនមែនជាខ្ញុំគឺគេវាយហើយតែសម្រាប់ខ្ញុំអត់ទេព្រោះខ្ញុំជាអ្នកទិញវាមកអញ្ចឹងរាល់ទង្វើរបស់វាខ្ញុំត្រូវទទួលយកឲ្យបានខ្ញុំត្រូវតែសម្របខ្លួនឯងតាមវាឲ្យបានរាល់ថ្ងៃនេះខ្ញុំដែលបានដេកឆ្អែតហើយទម្លាប់ហ្នឹងមិនមែនមួយថ្ងៃពីរថ្ងៃណា4ឆ្នាំជាងថ្ងៃដែលខ្ញុំប្រើជីវិតបែបហ្នឹងជាមួយវាហើយបើសួរថាប៉ុណ្ណឹងហើយទ្រាំបានអត់ទទួលយកបានអត់ចាទទួលយកបានព្រោះខ្ញុំអ្នកទិញវាមកទទួលយកមិនបានមិននេះមើលមុខវាមើលតើវាខ្ជូតប៉ុណ្ណានេះម៉ែវមួយខែងូតទឹកម្ដងមួយនេះគឺជារបស់ម៉ាមីណាសួរថាពេលវាងើបខ្ញុំធ្វើអីខ្ញុំលេងមួយវាថ្ងៃខ្លះខ្ញុំសងំដេកដេកលក់លេងមួយវាផឹកឡើងម៉ោង10បានងើបទាំងម៉ែទាំងកូន។